សួស្តីអ្នកទាំងអស់គ្នាខ្ញុំណាភិនថ្ងៃនេះដែរគឺខ្ញុំមកលេងម៉ាក់ខ្ញុំនៅក្រុមហ៊ុនហើយក៏បានទិញរបស់ញ៉ាំតិចតួចផ្ញើគាត់ជាការលើកទឹកចិត្តផងដែរនេះអ្នកទាំងអស់គ្នាខ្ញុំបានទិញរបស់ខ្លះយកទៅឲ្យគាត់គឺមានចេកចៀនហើយជាមួយនឹងកាហ្វេដោះគោគឺជារបស់ដែលគាត់ចូលចិត្តខ្ញុំអត់សូវបានទិញអីឲ្យគាត់ច្រើនទេអ្នកទាំងអស់គ្នាគ្រាន់តែបានទិញរបស់ញ៉ាំតិចតួចឲ្យគាត់ចឹងទៅដោយសារតែប្រហែលថ្ងៃហ្នឹងគឺរវល់ការងាររៀងៗខ្លួនអត់សូវបានជួបគ្នាចឹងក៏ឆ្លៀតពេលខ្លះមកលេងគាត់ចឹងទៅតែគាត់ភាគច្រើនគឺរវល់ការងារគាត់នៅខាងក្រុមហ៊ុនក៏ខ្ញុំបានមកលេងគាត់ហើយតាមផ្លូវហ្នឹងគឺឃើញមានចេកចៀនគេលក់តំណងហើយមានកាហ្វេដោះគោក៏ខ្ញុំបានទិញឲ្យគាត់តិចតួចទៅព្រោះអីដោយសារតែមកដៃទទេវាអត់តំណងឥឡូវយើងពងតឡើងទៅជាន់ម៉ាក់ខ្ញុំហើយអ្នកទាំងអស់គ្នាគឺម៉ាក់ខ្ញុំគឺគាត់ធ្វើការនៅជាន់ទី2ដល់ហើយនេះគឺបន្ទប់គាត់គឺអគ្គនាយិកា Hello ម៉ាក់ Hello. យើយពងធ្វើអីគេហ្នឹង អូធ្វើការ ណែនេះដល់ទិញរបស់ខ្លះញ៉ាំឯង អូវ៉ាវសប្បាយចូលចិត្តទៀត អត់សូវមានអីទិញឲ្យទេតែទិញរបស់ចូលចិត្តមកហ្មងទៅ ជារបស់ចូលចិត្ត ហ្នឹងហើយខានជួបគ្នាពីរបីថ្ងៃឥឡូវចាទិញអីផ្ញើគាត់តិចតួចចឹងទៅហើយគាត់សប្បាយចិត្តឃើញឃើញមួយថ្ងៃហ្នឹងកំពុងធ្វើការ stress ខ្លាំងខ្លាំងហ្មងឥឡូវគឺនេះឲ្យឆ្ងាញ់អត់ តែ ជួយ ឆ្ងាញ់ជួយមក ទឹកក្តៅក្តៅនេះទៅទិញមកមិន ដើមមកគេកូនទឹកចិត្តម៉ាក់បែ មកឥឡូវយើងមកធ្វើភ្លក់ចេកចៀនយើងទាំងអស់គ្នានេះ ឆ្ងាញ់ ព្រួយ ជួយមក អូឆ្ងាញ់ណាស់មកក្តៅក្តៅអ្នកទាំងអស់គ្នា ហើយមានជាមួយនឹងធ្វើដោះ ធ្វើវីដេអូមុខបាំងមុខបាំងមុខបាំងមួយម៉ាក់កាហ្វេដោះគោមកយើងភ្លក់កាហ្វេដោះគោទាំងអស់គ្នាជាតិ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 អាជាមួយជាមួយ យា OK និយាយទៅអ្នកទាំងអស់គ្នាក្នុងវីដេអូនេះគឺអត់មានអីច្រើនទេគ្រាន់តែខ្ញុំមកលេងម៉ាក់ខ្ញុំខានជួបគ្នាយូរអញ្ចឹងណាហើយវីដេអូនេះក៏អាចជាការរំលឹកដល់អ្នកទាំងអស់គ្នាអាចឆ្លៀតពេលវេលាខ្លះពីការងារមកចំណាយជាមួយនឹងគ្រួសារដើម្បីសុភមង្គលគ្រួសាររៀងៗខ្លួនអរគុណអ្នកទាំងអស់គ្នាជម្រាបលា bye bye.